ទីបំផុតដឹងមូលហេតុភ្លើងឆេះរោងចក្រកាបូបនិងដេអើពូងហេតុទឹកហើយនៅស្រុកត្រាំកောက်ខេត្តតកៅករណីឆេះរោងចក្រកាបូបនិងដេអើពូងសម្រាប់ហេតុទឹកមួយករណីនៅស្រុកត្រាំកောက်ខេត្តតកៅរហូតមកដល់ថ្ងៃទី22ខែមករាឆ្នាំ2022នេះយើងបានដឹងមូលហេតុរួមទាំងការខូចខាតរោងចក្រកាបូបនិងដេខាងលើនេះបើតាមការឲ្យដឹងពីសមាជិកស្រុកត្រាំកောက် ខាត់តកៅនោះលោករស្មីឯកដុកធីយ៉ាអធិការនគរបាលស្រុកត្រាំកောက်បានឲ្យដឹងថាចំពោះករណីអគិភ័យឆាបឆេះរោងចក្រមួយកន្លែងដែលបានកើតឡើងនៅតាមបណ្ដោយផ្លូវចិលី3ខាត់កៅផ្លូវចន្លោះគីឡូម៉ែត្រលេខ66និង67នោះមានទីតាំងនៅភូមិស្រងែឃុំឧត្តមសូរិយាស្រុកត្រាំកောက်ខាត់តកៅ យើងបានស្ាវជ្រាវដឹងមូលហេតុនៃការខ掘ខាតសំភារៈនៅក្នុងរោងចក្រនោះហើយលោកអធិការស្រុកបានបន្ទោទិនថាករណីនាំឲ្យឆេះរោងចក្រនេះគឺបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីហើយចាប់ផ្ដើមការខ掘ខាតរួមមានទី១ភ្លើងឆេះបំផ្លាញអគាររោងចក្រផ្ទុកសំភារៈទំហំ35ម៉ែត្រគុណនឹង40ម៉ែត្រធ្វើពីថ្មប្រសង្កស័យទាំងស្រុងទី២សម្បកកាតុង ចំនួន10តោនទី3អាវស្តុកទឹកចំនួន2000កាតុងទី4ស្នោអេប៉ុង5តោនទី5ម៉ាស៊ីនកាឡុកស៊ីម៉ង1គ្រឿងទី6រទេះ container 1គ្រឿងទី7ម៉ូតូចំនួន4គ្រឿងផងដែរលោករដ្ឋស្នេយឯអធិការកាប់ស្រុកក្រមក៏បានដូចថាចំពោះរទេះពលុតអគីភ័យដែលជួយអន្តរាគមបាញ់ទឹកពលុតរងចាក់មួយនេះ ប្រើអស់ចំនួន19គ្រឿងដោយយើងគ្រប់គ្រងបានទាំងស្រុងនៅចន្លោះម៉ោង19:30នាទីល្ងាចគូបញ្ជាក់ថារោងចក្រ Maek Jie Hao Au Dorkia Cambodia ដែលមានទីតាំងស្ថិតនៅចំណុចទីតាំងកាត់ខែកံលើដែលកាប់ដេអៅពងសម្រាប់ហេតុទឹកនិងដេកាបោត្រូវបានភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅ Capital T 21ខែមករាវេលាម៉ោង11:20នាទីគណៈ ពីកម្មកောកម្មការនីនៅក្នុងរងចាក់ចេញសម្រាប់ទៅហូបាយចំណាយកម្មកောកម្មការនីរងចាក់មានសរុបចំនួន1396នាក់ក្នុងនោះមានស្ត្រីចំនួន1122នាក់ហើយនៅក្នុងករណីនេះដែរមិនបណ្ដាលឲ្យកម្មកောកម្មការនីណាម្នាក់ស្លាប់ឬរងរបួសនោះទេដែលឡាយតែកតាំងតំណធំទឹកប្រាក់ដែរថានឹងរឿងការខូសខាតនោះនៅមិនទាន់បានកំណត់ដល់ឡាយទេបាទ បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបានសំឡេងចាប់តាប់នេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគ្រប់លា